សូមជម្រាបសួរថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញនៅប្រកាសមួយទៀតរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រកាសនេះគឺប្រកាសលេខ443កប/ប្រកខលស្ដីពីការទូទាត់ប្រាក់បម្រើអតីតភាពការងាររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសម្រាប់ប្រកាសមួយប្រកាសនេះមានវិសាលភាពក្រោបដណ្ដប់លើសហគ្រាសគ្រឹះស្ថាននិងជនទាំងឡាយណាដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្ដីពីការងារប្រាក់បម្រើអតីតភាពការងារដោយមានចែងក្នុងមាត្រា89ថ្មីស្ដីនៃច្បាប់ស្ដីពីការងារត្រូវអនុវត្តទៅលើតែកម្មករនយោជិតមានកិច្ចសញ្ញាការងារមានថេរវេលាមុនកំណត់តែប៉ុណ្ណោះចំពោះកម្មករនយោជិតដែលមានកិច្ចសញ្ញាការងារមានកំណត់ថេរវេលានយោជកត្រូវផ្ដល់ឲ្យកម្មករនយោជិតនៅប្រាក់បម្រើអតីតនៃប្រាក់បម្រើបញ្ចប់កិច្ចសញ្ញាការងារនោះដែលមានសមាមាត្រទៅនឹងប្រាក់ឈ្នួលផងសមាមាត្រទៅនឹងថេរវេលានៃកិច្ចសញ្ញាការងារផងហើយដែលចំនួនប្រាក់បំណាច់នេះមានកំណត់ក្នុងអនុសញ្ញារួមបើគ្មានកំណត់ក្នុងអនុសញ្ញារួមទេប្រាក់បំណាច់នេះយ៉ាងតិចស្មើនឹង 5% នៃប្រាក់ឈ្នួលដែលកម្មករនយោជិតបានបើកក្នុងរយៈពេលនៃកិច្ចសន្យាប្រការ2ការផ្ដល់ប្រាក់បំណាច់អតីតភាពការងារ2ដងក្នុងមួយឆ្នាំត្រូវអនុវត្តចាប់ពីឆ្នាំ2019តទៅស្របតាមបែបបទដូចខាងក្រោម 1. នយោជកត្រូវផ្ដល់ឲ្យកម្មករនយោជិតដែលកំពុងបម្រើការងារនៅប្រាក់បំណាច់អតីតភាពការងារដែលស្មើនឹងប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំចំនួន15ថ្ងៃក្នុងមួយឆ្នាំប្រាក់បំណាច់នេះត្រូវបើកជូនកម្មករនយោជិត7ថ្ងៃកន្លះក្នុងខែមិថុនានៃឆ្នាំនីមួយៗនិង7ថ្ងៃកន្លះទៀតនៅក្នុងខែធ្នូនៃឆ្នាំនីមួយៗ 2. ចំពោះកម្មករនយោជិតដែលចូលធ្វើការក្នុងឆ្នាំដំបូងហើយដែលបានបំពេញការងារជាប់គ្នាជានិច្ចចាប់ពី1ខែទៅដល់6ខែនយោជកត្រូវផ្ដល់ឲ្យកម្មករនយោជិតនៅប្រាក់បំណាច់អតីតភាពការងារចំនួន 7.5 ថ្ងៃឬ7ថ្ងៃកន្លះប្រការ3ការបើករំលឹកប្រាក់បំណាច់អតីតភាពការងារមុនឆ្នាំ2019របស់កម្មករនយោជិតដែលបាននិងកំពុងបម្រើការងារនៅតាមសហគ្រាសគ្រឹះស្ថានត្រូវអនុវត្តតាមបែបបទដូចខាងក្រោម 1. ចំពោះសហគ្រាសគ្រឹះស្ថានផ្នែកវេទនភណ្ឌកាត់ដេរនិងផលិតស្បែកជើងនយោជកត្រូវបើករំលឹកចំនួន30ថ្ងៃនៃប្រាក់បំណាច់អតីតភាពការងារសរុបរៀងរាល់មួយឆ្នាំម្ដងដោយចំនួន15ថ្ងៃនៅក្នុងខែមិថុនានៃឆ្នាំនីមួយៗនិងចំនួន15ថ្ងៃទៀតនៅក្នុងខែធ្នូនៃឆ្នាំនីមួយៗ 2. ចំពោះសហគ្រាសគ្រឹះស្ថានផ្នែកផ្សេងទៀតក្រៅពីវេទនភណ្ឌកាត់ដេរនិងផលិតស្បែកជើងនយោជកត្រូវបើករំលឹកចំនួន15ថ្ងៃនៃប្រាក់បំណាច់អតីតភាពការងារសរុបរៀងរាល់មួយឆ្នាំម្ដងដោយព្រែទី1ចំនួន7ថ្ងៃកន្លះក្នុងខែមិថុនានៃឆ្នាំនីមួយៗនិង7ថ្ងៃកន្លះទៀតនៅក្នុងខែធ្នូនៃឆ្នាំនីមួយៗប្រាក់បំណាច់អតីតភាពការងារអតិបរមាដែលត្រូវបើករំលឹកមិនឲ្យលើសពី6ខែនៃប្រាក់ឈ្នួលសុទ្ធសាធគិតជាមធ្យមតាមឆ្នាំនីមួយៗដែលត្រូវបើករំលឹកនោះចំពោះឆ្នាំការងារដំបូងដែលជាមូលដ្ឋានត្រូវរំលឹកអតីតភាពការងារកម្មករនយោជិត
ដែលបានបំពេញការងារជាប់ជានិច្ច1ខែទៅ6ខែនយោជកត្រូវបើករំលឹកឲ្យកម្មករនយោជិតនោះនៅប្រាក់បំណាច់អតីតភាពការងារចំនួន7ថ្ងៃកន្លះបានអធិរវេលាធ្វើការលើសពី6ខែត្រូវគិតស្មើនឹង1ឆ្នាំពេញហើយនយោជកត្រូវបើករំលឹកឲ្យកម្មករនយោជិតនៅប្រាក់បំណាច់អតីតភាពការងារចំនួន15ថ្ងៃកម្មករនយោជិតដែលមានអតីតភាពការងារមុនឆ្នាំ2019ចាប់ពី1ខែឡើងទៅនឹងទទួលបាននៅប្រាក់បំណាច់អតីតភាពការងារពីរប្រភេទផ្សេងគ្នាគឺប្រាក់រំលឹកអតីតភាពការងារមុនឆ្នាំ2019និងប្រាក់បំណាច់អតីតភាពការងារក្នុងឆ្នាំនីមួយៗចំពោះកម្មករនយោជិតដែលបានលាឈប់ពីការងារនឹងមិនត្រូវទទួលបាននៅប្រាក់រំលឹកអតីតភាពការងារដែលនៅសល់នោះទេប្រការទី4បទបញ្ញត្តិទាំងឡាយណាដែលមានផ្ទុយពីប្រកាសនេះត្រូវចាត់ទុកជានិរាករប្រការ5នាយកខុទ្ទកាល័យអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុអគ្គនាយកនៃអគ្គនាយកដ្ឋានការងារប្រធាននាយកដ្ឋានអធិការកិច្ចការងារប្រធាននាយកដ្ឋានវិវាទការងារប្រធានអង្គភាពក្រមអាវ៉ាត់នៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រធានមន្ត្រីនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរាជធានីខេត្តត្រូវអនុវត្តប្រកាសនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅធ្វើនៅថ្ងៃសុក្រ12កើតខែភទ្របទឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី21ខែកញ្ញាឆ្នាំ2018រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឥតសំហេងសូមអរគុណចំពោះការតាមដាននិងទស្សនាសូមលោកអ្នកចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗហើយខាងក្រោមវីដេអូនេះក៏មាន link វីដេអូជាច្រើនទៀតដែលលោកអ្នកអាចទស្សនានិងស្វែងយល់ជាការចម្រើននៅចំណេះដឹងសូមអរគុណសូមគោរពលា